ជម្រាបសួរបងប្អូនអតិថិជនហាងមីហ្វ្រេនទាំងអស់គ្នាថ្ងៃនេះកម្មវិធីរបស់យើងមានកងតងបងឲ្យតម្លៃក៏ពិសេសដែរប្រដងកម្មវិធីមួយយើងលក់ 80,000 បងអូនតែថ្ងៃនេះណាពិសេសមែនទែនហ្មងបងអូនតម្លៃត្រឹមតែ 32,000 ទេបងអូនហើយតម្លៃមានកំណត់ដល់បងអូនហើយកម្មវិធីមានតែ10ក្បាលទេបងអូនមកមុនបានមុនណាបងប្អូនហើយធានាថារសជាតិមកឆ្ងាញ់ហ្មងអង្គបំទេបងប្អូនមើលទៅនោះមែនទេHello hello បងប្អូនមកមុនបានមុនណាបងប្អូនទីតាំងនៅហាងបេហ្វ្រេននៅបេថោផ្លូវលេខ2បងអូនទីអាំងបំទេតនោមែនទេបងប្អូនអើយបានដាក់មួយជែកជែកឆ្ងាញ់មែនទេតម្លៃត្រឹមតែ32,000 រៀល32,000រៀល32,000រៀលមានតែណាហាងបេហ្វ្រេននៅបេថោហើយបងប្អូនមានត្រឹមតែ10ក្បាលទេណាបងប្អូនមកមុនបានមុនបងប្អូនមកតែសាច់ទៅបងអូនអើយតំណងមែនតើមើលពងអាបណាយអើយសត្វពងនេះអើយមានពងគ្រប់វិធីបងប្អូនតែគេមានគ្រប់ទាំងអស់ហ្មងពងគ្រប់វិធីបងប្អូនបាទមកស្ដាយហ្មងតម្លៃតែ 32,000 ទេណាតែ 32,000 ស្ដាប់តាទេបងប្អូនអត់ច្រឡំទេ 32,000 32,000 មកតែសាច់ទៅបងអូនអើយនេះយើងបានអាជាជាដាក់ជាមួយអើយនេះឈួយឈ្ងុយមិនតំរាំងភ្លៀងហើយបងអូនហើយនេះអើយសត្វពងនេះផ្លេចមកសាក់ទាំងអស់គ្នាបងប្អូនទីនេះនឹងគឺអង្គចាំបងប្អូនទាំងអស់គ្នាមកសាក់ហ្មងHello hello អ្នកតាមមកក្រោយ Hello hello customer បងប្អូនទាំងអស់គ្នាកាធីបងប្អូនទាំងអស់គ្នាកាធីតម្លៃតែ 32,000 ទេកាធីអាំងបំទេតម្លៃនេះគឺសម្រាប់ customer ទាំងអស់គ្នាតែម្ដង 32,000 32,000 ទេបងអូនធានាតែឆ្ងាញ់ញាក់ហ្មងណានិយាយជែកជែកអញ្ចឹងតម្រៀងភ្លៀងហើយដាក់កាធីអាំងបំទេមកបងអូនអើយយើងបាននិយាយជែកជែកជៀនហ្មងជៀន double ជៀនហ្មងណាมาตบตบดิมาหายจังไงชมเลยมั้ยអូនឯងកាធីកាធីអង្គបំទេតម្លៃតែ 32,000 ទេបងអូនវាហើយបានថាវៃហ្វាយបន្តរកទៅវៃហ្វាយអត់តោះទៅអូនតែមាន2000បងបងអូនកាធីអាំងកាធីអាំងហាងវេត្រេណាបងអូននេះខ្ញុំគិតថាអត់ឆ្អិនណាខាងក្រោមខ្ញុំលាបមិនបើទេតាំងខាងក្រោមតាំងនឹងលើបឲ្យបងអូនឲ្យសប់ហ្មងរសជាតិដល់តែឆ្ងាញ់ហ្មងណាបងអូន32000 32000បងអូនអូកាពូទនីថ្មីថ្មីចង់ថានៅរស់យើងនេះឆ្អិនប្រដៅប្រដៅខ្ញុំមួយណាឯងយកខ្ញុំអាំងឲ្យឆ្អិនហ្នឹងឯងមិនគេយកអស់ពីតែពុំអង្គគេអស់ណាពីគេយកយើងពុំអង្គគាត់អស់មកហ្នឹងណាជុំលក់ហ្នឹងណាអឺលក់នៅ
ក្រុងស្រីសុផុនបងក្រុងស្រីក្រុងស្រីសុផុនផ្លូវលេខ2 by friend and bottle ទៅទៅនេះទៅមួយត្រឹមតែ 32,000 លីតែប៉ុណ្ណោះបងប្អូននិយាយទៅគឺតងងខ្លាំងមែនទែនហ្មងចានិយាយទៅគឺធានាថាកាធីហ្នឹងគឺពងគ្រប់កាធីបងប្អូនណាហើយគឺធានាថារសជាតិអត់មួយអត់មានមួយគ្មានពីរឯងបងប្អូនគឺមានតែមួយនេះឯងគឺឆ្ងាញ់ញាក់មែនទែនចាញ់ដាក់ location នៅក្នុងចាំបងបងហូបអីហូបណាតងងណាឆ្ងាញ់ណាឆ្ងាញ់ណាស់ហើយមួយត្រឹមតែ 32,000 រៀលតែប៉ុណ្ណោះបងប្អូននិយាយទៅគឺធានាណាគឺឆ្ងាញ់មែនទែនគឺធានាហើយញ៉ាំមួយចាក់ចាក់តិចអេមែនទេហើយនិយាយទៅគឺពងគ្រប់កាធិបងប្អូនគឺអត់មានកាធិណាអត់មានពងទេណាគឺពងទាំងអស់ចាបងបងដឹងខ្លួនឯងមើលស្លាញ់មួយណាយកមួយនឹងមកអត់គេអាំងហ្មងចាអាហ្នឹងក៏តំណងអាហ្នឹងចាំប៉ុន្តែគាត់តាវាអត់តន់ខ្ញុំគាត់ចាំបានគ្រីមឬក៏យ៉ាងណាគ្រីមចាបើគ្រីមអត់តន់អញសេរីដាក់កន្លែងអាហ្នឹងក៏បានចានេះមានពងដែរតែខ្ញុំលើកអត់ជាប់អត់ខ្លាញ់ល្អចាអានេះក៏ខ្លាញ់ល្អក៏វារៀងខ្លួនទៅមួយត្រឹមតែ 32,000 រៀលតែប៉ុណ្ណោះបងប្អូនគឺធានាណារសជាតិអែមហ្មងឥឡូវមួយមកទិញដល់កន្លែងនេះនេះមួយមួយមកទិញឲ្យមួយមកទិញឲ្យអកូនច្រើនពូអូនអង្គពូឆ្ងាញ់តានោះចាំលឿនចាប់បងអូនតានោះទៅអានេះខ្ញុំខាច់ចាំលឿនពេកតែយើងគិតតែអស់ណាតម្លៃពិសេស 32,000 អត់ទិញស្ដាយក្រោយហ្មងឃើញស្ដាយចាំខាងវិធីយើងគឺមានតែដាក់ក្បាលជាងតែប៉ុណ្ណោះបងអូនតែឥឡូវគឺទិញចិត្តអស់ហើយសល់ប្រៃជីតែ8 9ក្បាលទេបងអូនអស់ហើយតនងណាបងអូនអើយបើតពងទៅដឹងហីមានគ្រប់ពងមានគ្រប់ពងពូចាអ្នកនោះខ្លាញ់ល្អដាក់ដាក់ដាក់ចាអងអូនដងនោះក៏បានអងនេះក៏បានដែរពូចាអូនហ្នឹងឲ្យពូហាយអងដាក់ពងដាក់ក្រោយពងមិនខ្ទិះទេបងអូននេះអានេះពងដាក់នេះខ្លាំងដកត្រកខ្លាំងពងខ្ញុំដកជាងនេះខ្លាំងបងអូនមួយត្រឹមតែ 32,000 រៀលតែបំណុលរត់រងឡើងរត់រងឡើងបើមិនអត់ទៅពូយ៉ានេះមែនទេពូយ៉ានេះអបអតិតនឹងពងក៏ហាននេះបងអូនអើយខ្វាញ់ក៏ខ្វាញ់សាច់ក៏សាច់ឯសតពងទៀតរបស់ជាតិសតសាច់មកយកវិញមកម្ដងហ្មងឯងពងច្រើនចាបងទេកធានេះពងច្រើនមកខ្ញុំពងកាពីបែរខ្ញុំមានពងហ្មងពងតែទៅយកអត់រួចអើយអើយទេអើយមើលចាបងអង្គពីអង្គណាយកគាត់អពងច្រើនតែពងច្រើនតែគ្នាណាណាអពងបងអូនអើយមកតលុកលុកហ្មងហ៎បងអូនឆ្ងាញ់ញាក់ហ្មងអូយតនងណាស់តនងណាស់បងអូនកាធីមួយត្រឹមតែ 32,000 រៀលតែប៉ុណ្ណោះបងអូនរាល់ដងនៅហាងបែបហ្នឹងតបថយយើងគឺយើងលក់មួយ 80,000 ណាបងអូនសូមបញ្ជាក់រាល់ដងគឺមួយ 80,000 តែថ្ងៃនេះគឺលក់ត្រឹមតែ 32,000 រៀលតែប៉ុណ្ណោះបងអូនណាចារដងកាធីលក់មួយ 80,000 នៅហាងបងអូនកាធីមិនថាកាធីអាំងបើមិនទេឬក៏កាធីចហុយឬក៏កាធីអីផ្សេងផ្សេងទេបងអូនគឺសុខកាធីក៏គឺមួយ 80,000 តែថ្ងៃនេះគឺហាងលក់ត្រឹមមួយត្រឹមតែមួយ 32,000 រៀលតែប៉ុណ្ណោះកោះណាហេកោះឯងផឹកមើលចំណងមកចាក់តែកោះចាក់មកយក2អូខេបងអកូនច្រើនបងចាំខ្ញុំឆាតទៅបងអើយចង់ឲ្យចង់ភៅអាំងហើយចាំតែឆ្អិនចាំខ្ញុំឆាតទៅបងយកឲ្យនៅណាបងចាំខ្ញុំឆាតទៅបងខ្លួនឯងហ្មងបងសាតំពងណាតំពងទាំងអស់ហ្មងតែគាត់តើយើងអាំងឲ្យកាន់តែឆ្អិនគ្រីមល្អកាន់តែឆ្ងាញ់ចូលជាតិទេយើងត្រឡប់វាហើយពងច្រើនណាបងអូនអើយគឺតងារគឺឆ្ងាញ់ហ្មងលក់នៅណាលក់នៅផ្លូវលេខ2បងលក់នៅផ្លូវលេខ2ហាងបែបហ្នឹងតបថតហ្មងចាបងចាចង់ចង់ខ្ញុំឆាប់ទៅអរគុណច្រើនបងអរគុណបងអូនកាធីយើងគឺសល់តិចច្រើនមែនតិចសល់កាន់តិចណាបងអូនបើបងអូនក៏យកម្នាក់ពីរអ្នកពីរចាបងអានស្នូកវាគេស្នូកវាដាក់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 ទាំងអស់ហ្នឹងឯងលុំមួយបានមួយយកពីរបានពីរស្នូកហ្នឹងលុំមាញ់ទៅតែតិចដៃខូចខូចមកចាំមកចាំហែងចាំមកហែងចាំមកចាំមកខាងចាយចាំហ្នឹងចាំមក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 អូយបងអូនណាណែអូយនិយាយទៅកាធីអាំងជាមួយនឹងអាចាក់ចាក់ទៀតអែមែនតែនអែមណាស់អែមណាស់មកហែងផឹកលើសលេងមួយមើលហែងលើសលេងអូទៀតហែងទៀតម៉ែខ្លាំងមកពងនោះមួយមើល
បងប្អូនម៉ាក់មិនចាំទៀតចាំទៀតហែងចាំទៀតអូនេះបងអូនអើយពិធីអីហែងញ៉ាំជាមួយនឹងចាក់ចាក់ទៀតមកហែងផឹកហែងផឹកអូយនឹកចាយ100ចាយអូននឹកចាយ100ចាយយកយកអាពងច្រើនចាំបងពងច្រើនទាំងអស់ហ្នឹងបងសាតពងទាំងអស់ហ៎ពងទេយកម៉ៃតែមកខ្ញុំអត់បានលើកដោយសារតើនេះឡាច់លើកទឹកដាច់ហ៎បងថាអត់បានលើកអឺជួយបងបងអូនណាបែរតែខ្ចប់ទៅចែកចែកបងអូនណាមានទឹកត្រីកោះកងតែយើងបុកភ្លាមភ្លាមហើយនឹងកាធីអង្គបើមិនទេបងអូនណានេះមានបន្លែមានអីយើទៅ3មក2000ហ្នឹងមានតែកាធីណាថែមទាំងបន្លែមានត្រីកោះកងយើទៅមួយសែនហ្មងបែរឯងចាប់ដងទៀតមើលដាក់អស់ដាក់អស់ហ្មងឆ្ងាញ់ហើយឯងឆ្ងាញ់បដ ாய் មកឯងថយលឺសលេងខាងណានេះមើលផុតបដ ாய் មកឯងហើយថយលឺសលេងឃើញកាន់តែលយមកឯងចាំបងចាំខ្ញុំឲ្យគេដឹកទៅឲ្យហេចាំតិចទៅដឹកឲ្យបងនៅសាត់នៅសាត់ថ្មីហ៎ហើយចាំចាំប្រាប់គេយក4ដងបងអូនតំណងមែនតែនហ្មងបងអូនរត់ដងនៅហាងយើងយើងលក់មួយ 80,000 ណាបងអូនតាំងថ្ងៃហ្នឹងគឺយើងលក់មួយត្រឹមតែ 32,000 រៀលតែប៉ុណ្ណោះបងអូនគឺយើងលក់ឲ្យបងប្អូនបានភ្លក់គឺដឹងថារសជាតិគឺតានីបងអូនណាគឺអែមមែនតែនេះពងបងអូនអើយអូយតំណងខ្លាំងមែនតែនបងអូននិយាយទៅបងអូនជីកាត់មកគឺត្រូវតែឈប់តែមកមកឈ្ងុយហ៎ឈ្ងុយខ្លាំងអូអូអេដមីនយើងមកហើយអេដមីនយើងមកហើយអេដមីនយើងផឹកហ្មងផឹកញ៉ាំមួយទឹកធីហ្មងឲ្យវាទៅអេដមីនដល់10ដងដល់មកឲ្យញ៉ាំញ៉ាំមកមកមើលថាហើយតាយកនេះទៅហៅហ្វ្រីហ្វ្រីអូនហ្វ្រីឲ្យតាអូនមកហ្វ្រីបងអូនសម្លាញ់ហ្វ្រីហ្វ្រីហ្វ្រីឲ្យតាអូនមកមកទៅសម្លាញ់ហ្វ្រីអានេះហ่าញ៉ាំកាធិអាំងបងតែញ៉ាំញ៉ាំបងបានអីតែកុំមកអីអេដមីនចូលអាចារ្យតារាប្រចាំបែហ្វ្រេនចូលមួយមើលមកលុយមកញ៉ាំមកញ៉ាំមកផឹកឲ្យបងប្អូនមើលមួយមើលដាក់ហើយអឺចាំមកទៅចង់ការទៀតយើងស្វាងហ្នឹងមួយចង់មកឈ្ងុយពីណាមកដល់ផ្លូវមួយណូអំបិលឈ្ងុយពីអំបិលចង់យកនេះនេះនេះហ្នឹងតែដល់ដល់ឥឡូវហ្នឹងចាំជួយគេចាកាធីចាកាធីអាំងបងតែចាពងនេះដេសាតើវាអត់ស្រួលបើចាតែពងនេះយកមកអញ្ចឹងចាលោកអត់អីបងអូដាក់មកដាក់ពងឲ្យបងផងចាយកមកពងមួយ3000 2000ចាចាអត់ណែចាតើបើចាចង់បានគ្រឿងទីនេះបានគ្រឿងទីនោះបងតែហើយលងហើយបងតែវាមកហើយខ្លាំងណាស់ណាទេមកញ៉ាំបាយអត់ចេះហើយអូអត់អត់សូវហើយលេបងពូអាម៉តេសនេះអត់សូវហើយលេអាម៉តេសមួយយ៉ាងទៀតទេចុះអត់អត់ទេបងឯងរត់ដល់80,000តែថ្ងៃនេះលក់តែ32,000ឯង32,000ហើយមានតែម្ដងក្បែរចាស់ឲ្យបងក៏យកម្នាក់ពីរអ្នក3ចិត្តអស់ហើយបងមកញ៉ាំមកចូលមើល30,000បានហើយចាយកមកទៅ1អូចាចត់បានទេ2000សោះបងស្រី2000ហ្នឹងឯងអ្នកនោះ30,000ចាបងបងឯងមែនមានយូរយូរម្ដងឯងបងនេះទុកបងទីអត់អូនច្រកមួយម៉ាម៉ាអត់អីហ្មងបើមានតែកំត្រូលច្រើននេះមកញ៉ាំតែកាធិភិកច្រើនគឺ18ម៉ាញ៉ាបាទផឹកឯណាវ៉ាយគឺអញចាបងចាំទៅទុកពីឲ្យបងចា32ញ៉ាំផឹកឲ្យបងមើលតិចមើលបែផឹកហេអាយ Facebook ឲ្យបង Facebook ចាយក៏បានបុកពេញបុកងងក៏ស្រួលបងអេតទុកអេតមកចាហើយនឹងឲ្យគាត់អេតផេកយើងទៅបើយើងឡាយទីយើងគាត់ឃើញមកញ៉ាអើចាក់ចឹងអូនអូយបងអូនណាណែតំណងណាស្មីចង់ផើក៏ស្អាតដល់មកញ៉ាអូនឯងឈើកាន់ពីយាឲ្យតំណងមើលអែមណាអែមអែមអែមមកខ្លាំងអ្ហ៎ឈ្ងុយណាស់ឈ្ងុយមែនតែនអូយតែអត់លើកហងអូយបងបងជួយគាំទ្រណែចាយអីអរគុណច្រើនបងនេះបងអូនមកតំណងមែនតើបងក៏ឈប់ឡានមកជួយតិញនេះអរគុណច្រើនបងញ៉ាំដាក់ទីមកញ៉ាអូមកទី101កាធីអីបងបងនឹងបងនឹងអូនឯងសុំហៅបងឯងចាំមក800យើងទៅសុំហើយអស់ហើយដឹងចាយយកមួយអូនឆ្លាក់កាធីអូនឯងចង់បានចាំនឹងឯងគ្រឿងនេះអូនកុំភ្លេចទុកពីឯងបងអូនមាញ់ហ្នឹងមាញ់ហ្នឹងក៏យក2ឲ្យ2ទៅចឹង4ចាំ4ហ្នឹងមិញមិញតែគេកំងចាយ4 4ចាយឲ្យលុយនឹងចាយនឹងឡានមិញ2មកខៃយក2 4 4បង6 6កាធីចាយចាំទីសិនណាចាយយក6មួយទៀតឯអឺមកអរគុណច្រើនបងមកញ៉ាំមក
ចឹងគេកំងនឹងចាយមិញ2 2 4 6ឯងនៅក្នុងឆាំមិញនេះមានចាខ្ញុំខ្ចប់មួយដែរអឺអូនទីអាណាតែគេយកអានឯងដកយកទៅអាំងខែអានឯងទៅស្រួលខកខកទុកនឹងໄຂអស់ហើយបងក៏យកមួយទៀតបងទាំងអស់អាណាកំពងដែរអូខេអូខេចាំដឹកឲ្យអូយតំណងណាបងអូននិយាយទៅជិះកាត់មកឈ្ងុយគឺត្រូវតែឈប់ហ្មងអូអូអូមកញ៉ាំមកផឹកឲ្យបងបងអូនមកតិចមើលអេមែនតើអូយមកភ្លុកពងអាពងយើងនេះអាពងនេះញ៉ានេះពងនេះពងនេះពងអាយូយមកភ្លុកពីតែមកអូអូយបងអូនរឿងអត់អូនតិចតែដូចតាមីងបងបងគាត់ខលមកកំងទៅពេលទៅដាច់អត់ទៅណៃលឹងមកចឹងមកអូនលឹងមកលឹងមកប្រឡំបំទេមកនេះបើបើណាធ្វើឲ្យកូនភ័យឆ្លាតធ្វើឲ្យកូនភ័យឆ្លាតធ្វើឲ្យកូនកាត់មកចេះផឹកញ៉ាំបៀតទេអាញាហ្មងអូតំណងឯងមិនឯងញ៉ាឆាញ៉ាភ័យមើលមុខញ៉ាមិញញ៉ាលឹកដៃកំងបំទេអត់បងបាននៅបោះចាយបាននៅចាយចាំទីចាយបងចាំទីបងវាមេទាំងអស់មកតែមកបានឯងក៏ផឹកប្រឡាក់ផ្លូវមិនថាឈ្មោះទេអត់គេមានពងនិយាយទៅគឺមានពងទាំងអស់ដាក់អាណាពងឲ្យឆាន់ឆាន់ឲ្យបងចាំគេចាប់ពងអានអូយតំណងណាបងអូនអើយញ៉ាអើយមកហេងយកម្ដងទៀតឲ្យញ៉ាមើលអីតោះណៃយកអាណាមួយទៀតឲ្យញ៉ាញ៉ាហ្មងមានញ៉ាក្រហមមានលីកនេះមកវានៅមួយទៀតណែអូយមើលណែនៅណែចាំបងឲ្យរៀងគ្រីបន្តនេះអែមអានេះអែមមែនតើពងមែនពងអញ្ញោះអាពងមិនតោះញ៉ាំក៏មានច្រើនអូយតំណងណាបងអូនអើយមានបើចាក់នោះពងគាត់អស់ហាបើពីតាមទៅអីអត់ណាអត់ទៅឲ្យគេយកកថាកធាចេញមកតិចណាຕົកមួយໃດបានពីអឺអូខេចាគេទៅតែបោះដាក់យកណាយកមកយកមកដាក់អានេះដឹងតែបោះចាយមិញ6បោះចាយគេយក6ខាងណា2ទៀតចាចាអរគុណច្រើនបងអរគុណមកចិត្តទៅញ៉ាំមកចាចាបងចាំមកញ៉ាំមកបងមកញ៉ាហៅញ៉ាញ៉ៃលឺតិចមើលរត់ដល់ឆប់ឡាយតាបែនហ៎ថ្ងៃនេះចាតម្លៃខ្លួនមកតែ3 2000ហ្នឹងអញក៏ទិញតក៏បានបើនៅក្នុងក្រុមរកព័ន្ធយើងដាក់ជូនព្រៃចាំមកចាំនងមែនតែនបងអូនអើយមែនតែចាំគេមិនជួយឲ្យចាំចាំយកឲ្យដល់ដៃសិនចាំបាញ់ក៏បានចាបងមានលក់រាល់ថ្ងៃតែអត់តានសន្យាថាស្អែកមានទៀតអត់ទេបងព្រោះកធាយើងរាល់ដងយកលក់មួយ 80,000 ណាបងតែមិនដឹងយើងលក់មួយតែ 32,000 រៀលតែប៉ុណ្ណោះហើយមកពងឲ្យបងអូនបងចែនេះចែអូមានឡាយហើយអានឹងឈោកាន់នេះមើលតែមិនដាច់ចាអឺចាអ្នកកាន់អ្នកកាន់មកញ៉ា Hello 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 មិញណាអ្នកតែកាមួយនេះមានតែតែទីនេះតែមកនេះតែប៉ាគេគេទៅឈ្ងុយហ្មងញ៉ាក់ហ្មងចាផងក៏ផងផងបងផងបងចង់ថាវាស៊ីវាហ្នឹងមានដល់ដាក់ស្រាប់ពីមកវាចាប់មុតនេះយកហើយកណោហ្មងចង់ឆាយទៅអរគុណច្រើនបងអូនមញ្ញាបន្ថយថាំបោយមកខាងមានតែចូលមកថ្មីបងប្អូនចង់ចូលមកថ្មីហ្នឹងមកបាល់3000 2000ហ្នឹងហើយយើងអាំងលៀបៗតែនេះតែម្ដងអញ្ចឹងហើយអាចកំងបានបើនៅក្នុងសេរីផនយើងទីដឹកអាចមកទិញតួក៏បានដែរនៅ friend ពេលរបស់ top quality របស់យើងហ្នឹង3000 2000ហ្នឹងបងអូន3000 2000ហ្នឹងគឺធានអាំងបងតិចសុទ្ធតពងហ្នឹងបងអូនអើយនេះចំនួនកាធីមានកំណត់ដែរបងអូនចាំកំណត់កំណត់មិនទេនៅប៉ែ friend នៅ bot top បងក្រុងស្រីសុផុនផ្លូវលេខ2កាញ់ពេតកាញ់ពេតបានសក់បងនេះទូកទៅយកតំណងបងអូនអើយនេះបានមួយដាក់ជីកជីកវីដេអូហ្នឹងរៀនទិញរៀនមករត់មកបណ្ដោយនេះជួយស្លាឆ្លាញ់ស្លាមានចៃជួយដល់សកលមានចៃបណ្ដោយមានចៃជួយពេជ្រជួយមិនចេះចិត្តនៅចិត្តដល់ពេលទៅក្រៅអំបិលផងដីសុកសុកតាញើមកជួយពេជ្រណែហើយណៃមើលមើលអ្នកដាក់បងអូនមើលបងអូនមកពោងហ៎ពោងស្អស្អតតែលុកលុកហ្មងនិយាយទៅខ្ទិចណាស់ខ្ទិចមែនតើអូយខ្ទិចខ្លាំងទៅអានេះអានអញ្ចឹងចេញចេញទៅណាមក
Rồng tích điểm mấy này? ไม่ហ្នឹងបងតែសបាយតាមកជួយដែរមកកំពុងសាំងហ្នឹងបងអូនដល់មួយ 3000 តែកាលនេះយើងលក់មួយតែ 3000 ពីរពាន់ទេណាមិនមកបងកំពុងតែនឹង 3 4 5 ខ្មៅហើយតែអស់មិនអត់ដល់ខ្មៅជីវិតសតតែមិនបាច់ទេណាមកអូនអានេះបងកំពុងតែអីអត់ហ្នឹងតិចអោទៅអាព្រោះតិចតិចនេះឲ្យមើលហ្នឹងខ្លួនខ្លួនមានតអញ្ចឹងក៏ដែរចេញចេញចេញមកមើលចាក់ក្រៀមបាយចូលខ្លោចអរគុណច្រើនបងអូនអរគុណច្រើនជម្រាបលីអរគុណច្រើន